ចាញ់ឆ្នោតហើយចាំតែបោះធ្វើកឋិនឲ្យតែគុណតាយើងថងថងជាមួយគ្នាមានអាណាទឹកចិត្តធ្វើកឋិននេះទៀតធ្វើបន់ចង់មកបើទៅអាពួកវាអត់ធ្វើអីសោះបាយជាឈ្នះឆ្នោតអើទៅពឹងអ្នកនងហែកឋិនទៅវិញឃើញពួកនឹងហែកឋិនពីកាលបានតែគេគណៈបកប្រជាជននឹងឈប់ធ្វើបន់នៅថ្ងៃទី28ខែកក្កដាឆ្នាំ2013ហ្នឹងបងព្រោះធ្វើបន់អីទៀតកម្រងទាំងឡាយនឹងដកថយនៅពេលនោះអាចមានក្នុង10000អាចថាមួយចុះបន្តប៉ុន្តែដោយអាមួយហ្នឹងក៏មិននៅធ្លាប់តែកំពុងបូមទឹកឲ្យចាំទៅបូមព្រោះអាពេលហ្នឹងអាចមានកូនរដូវប្រាំងក្នុងរដូវវស្សាព្រមប្រៀបថាឲ្យតែបោះឆ្នោតរួចនឹងទៅបូមទឹកឈប់បូមទឹកបណ្ដោយយើងត្រូវកកបណ្ដោយ។